ហ៊ុនសែនហ៊ុនម៉ាណែតបន្ទាល់ច្រកហើយយោងតាមអ្វីដែលគឹមសុខគាត់បាននិយាយថាហ៊ុនម៉ាណែតកាន់អំណាចតាមមួយឆ្នាំអាចនឹងចលាចលក្នុងប្រទេសឥឡូវយើងឃើញថាវិដែលគឹមសុខគាត់ជាកោវាឃើញមែនវាចលាចលមែនវាមិនដែលគ្រាន់តែប្រជាប្រិយនិយាយគ្នាលេងតាមបណ្ដាញសង្គមបែទៅជាដាក់ប្រទេសក្នុងគ្រាអាសន្នប្រកាសតាមថ្ងៃ15ខែសីហារហូតដល់ដាច់ខែព្រោះអាសន្តិសុខក្នុងប្រទេសក្រែងប្រទេសនឹងដាក់ផ្លាកសន្តិភាពគ្រប់ឆ្លាក់គ្រប់ផ្លងវិញអើគ្រប់ការិយាល័យរត់ឃើញតែផ្លាកសន្តិភាពអីអរគុណសន្តិភាពមកខ្លាចសន្តិភាពខ្លាំងម្ល៉េះបើប្រទេសនឹងសន្តិភាពមានចាំបបាក់ខ្លាចអីក្រៅពីជាប្រទេសនិយាយគេលីងតាមបណ្ដាញសង្គមនេះមានន័យថាវាឆ្លុះទាំងចាំងទិដ្ឋភាពជាស្ដែងថាវាដល់ផ្លូវទឿលហើយវារត់ដំណោះស្រាយលែងឃើញហើយពូហ៊ុនសែនហ៊ុនម៉ាណែតបើទើលច្រកហើយយោងតាមអ្វីដែលគឹមសុខគាត់បាននិយាយថាហ៊ុនម៉ាណែតកាន់អំណាចតាមមួយឆ្នាំអាចនឹងចលាចលក្នុងប្រទេសឥឡូវយើងឃើញថាវិដែលគឹមសុខគាត់ជាកោវាឃើញមែនវាចលាចលមែនវាមិនដែលគ្រាន់តែប្រជាប្រិយនិយាយគ្នាលេងតាមបណ្ដាញសង្គមបែទៅជាដាក់ប្រទេសក្នុងគ្រាអាសន្នប្រកាសតាមថ្ងៃ15ខែសីហារហូតដល់ដាច់ខែព្រោះអាសន្តិសុខក្នុងប្រទេសក្រែងប្រទេសនឹងដាក់ផ្លាកសន្តិភាពគ្រប់ឆ្លាក់គ្រប់ផ្លងវិញអើគ្រប់ការិយាល័យរត់ឃើញតែផ្លាកសន្តិភាពអីអរគុណសន្តិភាពមកខ្លាចសន្តិភាពខ្លាំងម្ល៉េះបើប្រទេសនឹងសន្តិភាពមានចាំបបាក់ខ្លាចអីក្រៅពីប្រជាប្រិយនិយាយគ្នាលេងតាមបណ្ដាញសង្គមនេះមានន័យថាវាឆ្លុះទាំងចាំងទិដ្ឋភាពជាស្ដែងថាវាដល់ផ្លូវទឿលហើយវារត់ដំណោះស្រាយលែងឃើញហើយពូ